ស្តីបងប្អូនអ្នកស្នេហាបាក់សីកាឡាទាំងអស់គ្នានេះរៀបចំផ្ញើជូនបងប្រុសខាងនៅឡែមចេញទៅឡែមគ្រាប់ប្រភេទភូមិបាឡស្អាតដល់បងប្រុសហើយថ្ងៃនេះផ្ញើរៀបចំដាក់ឲ្យបងឯងឡានថ្ងៃបន្តិចបានមកដល់ហ្នឹងហើយហើយបងមើលសុខភាពវាអត់អីទេមិនមែនជាបញ្ហាសុខភាពល្អហាលហួនល្អបងហ្នឹងហើយបងប្រុសយកទៅហេងហេងអរគុណច្រើន វារៀងផ្អើលបន្តិចព្រោះមុនអត់ដែរក្រុងមុនអត់ដែរចាប់វាទៅចាប់ថ្ងៃហ្នឹងចាប់ហើយរៀបចំផ្ញើដាក់ឲ្យបងហ្មងហ្នឹងហើយអរគុណបងអរគុណច្រើនយកទៅហេងហេង។